នេះជាកម្មវិធីផ្សាយវិទ្យុអាស៊ីសេរីសូមស្វាគមន៍លោកអ្នកនាងទាំងអស់ពីរដ្ឋធានីវ៉ាស៊ីនតោននៃសហរដ្ឋអាមេរិក ចាននាងខ្ញុំម៉ៅសុធានីសូមជម្រាបសួរលោកអ្នកនាងកញ្ញាអ្នកស្ដាប់ទាំងអស់ពីរដ្ឋធានីវ៉ាស៊ីនតោនខ្ញុំបាទហេងសកលក៏សូមជម្រាបសួរលោកអ្នកនាងអ្នកស្ដាប់ជាទីគោរពរាប់អានចាយើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់ព្រឹកថ្ងៃប្រហ័ស5កើតខែផល្គុនឆ្នាំបូកអត្តសកពុទ្ធសករាជ2565 ហើយដល់ព្រឹកថ្ងៃទី2ខែមីនាគ្រិស្តសករាជ2017ជាដំបូងនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់ព័ត៌មានប្រចាំថ្ងៃ អ្នកខ្លោមើលសវនាការករណីបណ្ឌិតកែមលីរិះគន់ថាសវនាការនេះជាឆាកល្ខោនសេចក្តីស្នើវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយត្រូវបានបញ្ជូនទៅដល់ក្រមប្រឹក្សាធម្មនុញ្ញពិនិត្យមុនពេលបញ្ជូនទៅព្រះមហាក្សត្រលោកហ៊ុនសែនអះអាងថាសហរដ្ឋអាមេរិកជាអ្នកសម្លាប់កូមាច្រើនជាងគេនៅលើពិភពលោក កុមារក្នុងគ្រួសារក្រីក្រតំបន់ដាច់ស្រយាលពុំទាន់ទទួលបានសមភាពនៃការចូលរៀននិងសេដ្ឋកិច្ចរួមនឹងព័ត៌មានផ្សេងៗមួយចំនួនទៀតជាបន្តទៅទៀតនេះខ្ញុំបាទហេងសកលសូមជូនព័ត៌មានពិស្ដា បាទលោកនាងជាទីមេត្រីអ្នកខ្លោមើលអង្គសាវនាការជុំវិញរឿងក្តីឃាតកម្មលើលោកបណ្ឌិតកែមលីនៅសាលាដំបងរាជធានីភ្នំពេញកាលពីថ្ងៃទី1មីនាសម្ដែងការខកចិត្តនិងចាត់ទុកថាសាវនាការនេះគឺជាឆាកល្ខោនដែលគេរៀបចំទុកជាមុនឬធ្វើឡើងដើម្បីបង្ក្រប់កិច្ចតែប៉ុណ្ណោះ ទោះជាយ៉ាងណាក្តីក្នុងអង្គសាវនាការនោះតំណាងអយ្យការអមសាលាដំបងរាជធានីភ្នំពេញបានស្នើសុំឲ្យប្រធានក្រុមប្រឹក្សាជំនុំជម្រះសម្រេចចោទប្រកាន់នឹងផ្ដន់ធាទោសដាក់ពន្ធនាគារលើជនសង្ស័យឈ្មោះអួតអាងទៅតាមបទល្មើសដែលបានប្រព្រឹត្តពីរដ្ឋធានីវ៉ាស៊ីនតោនលោកសេកបណ្ឌិតរាយការណ៍ជំវិញរឿងនេះអ្នកអង្កេតផ្នែកសិទ្ធិមនុស្សយល់ឃើញថា ការជំនុំជម្រះដែលប្រើពេលប្រមាណ5ម៉ោងនោះធ្វើឡើងមិនគ្រប់ជ្រុងជ្រោយដោយនៅមានចំណុចបន្ទាល់សង្ស័យជាច្រើនលើជនជាប់ចោទដែលតុលាការព្យាយាមមិនជីកកកាយនិងមិនទាន់ស៊ើបអង្កេតបន្ថែមទៀតនៅឡើយមន្ត្រីជាន់ខ្ពស់អង្គការសិទ្ធិមនុស្សលីកាដូលោកអមសម្បត្តិដែលតាមដានយ៉ាងយកចិត្តទុកដាក់ក្នុងអង្គសាវនាការនិងបរិយាកាសខាងក្រៅពាក់ព័ន្ធនឹងរឿងក្តីនេះបានប្រាប់អាស៊ីសេរីថាអង្គសាវនាការករណីឃាតកម្មបណ្ឌិត
ដែលជាដើមបណ្ដឹងរដ្ឋប្បវេណីມັນបានចូលរួមសាកសិសំខាន់សំខាន់ជាសមត្ថកិច្ចក៏អវត្តមានក្រៅពីនេះនៅមានភាពខ្វះចន្លោះជាច្រើនទៀតនិងភាពមិនស៊ីសង្វាក់គ្នារវាងចម្លាយសារភាពរបស់ជនជាប់ចោតនិងអង្គហេតុជាក់ស្ដែងទាំងមុននិងក្រោយហេតុការណ៍បាញ់សម្លាប់លោកបណ្ឌិតកែមលី ដែលធ្វើឲ្យសាធារណជនទូទៅមានមន្ទិលសង្ស័យជាច្រើនក្នុងអង្គសើនាការនេះយើងឃើញថាការប្រព្រឹត្តទៅទោះបីជាទៅតាមនីតិវិធីយ៉ាងណាក៏ដោយក៏យើងឃើញថាមានចំណុចមួយចំនួនដែលយើងគិតថានៅមានការខ្វះចន្លោះបាទដូចជាទាក់ទងនឹងរឿងការបញ្ចាំងនៅ ปองจองจ้ามหรือกำราสวัสดิ์เพียบในสปาร์มาร์ตกาเซโนยังเคยเห็นท่ารูปเพียบหาไว้โดยเชื่อมันเซอร์จิตบัสน้องกาวพินิจเบิร์ดเอาไว้แต่สำคัญจำนวนสำคัญมีเกี่ยวกับพอดคือกรรมเพียบในการบัญชำลาบโลกการไล่ในขนมหางสปาร์มาร์ตนั่นคือยังเคยเงินจำนวนสำนักคืออัดเคยมีดักสกรรมเพียบน้องกาบัญเดิมจนจวบจอดบานปาเลสัตในขนมอองจำนวนจุบเรธา ខ្លួនពុំមានឈ្មោះអឺតអាងដោយក្នុងរបាយការណ៍ស៊ើបអង្កេតរបស់តុលាការឡើយមិនតែប៉ុណ្ណោះជួបសម្លាប់បញ្ជាក់ថាខ្លួនជាកូនកំព្រាតាំងពីកុមារភាពហើយថែមទាំងពុំមានប្រពន្ធកូននិងទីលំនៅក្នុងខេត្តសៀមរាបទៀតផងការបដិសេធនេះគឺផ្ទុយនឹងរបាយការណ៍របស់សមត្ថកិច្ចដែលបានបង្ហាញពីអត្តសញ្ញាណជនជាប់ចោតនិងផ្ទុយពីប្រភពក្រុមគូសានិងប្រភពដទៃទៀតដែលពាក់ព័ន្ធនឹងជនជាប់ចោត ស្ថាបនិកបណ្ដាញប្រសងអាយក្រិចព្រះតេជគុណបុត្របន្តិញមានធរណីកាថាព្រះអង្គមិនចាប់អារម្មណ៍ចំពោះសាវនាការនោះឡើយដោយព្រះអង្គចាត់ទុកថាគឺជារឿងល្ខោនដែលមានអ្នករៀបចំឡើងឬមានអ្នកដឹកនាំរឿងប្រកបដោយបច្ចេកទេសខ្ពស់តាំងពីដើមឡើយតាំងពីថ្ងៃបាញ់សម្រាប់លោកឧត្តមដិតកែមលីមកគឺអាត្មាបានចម្រើនពោលថាជាល្ខោនដែលមានអ្នកដឹកនាំរឿងដដែលៗ
ហើយស្ទឹកជំនាញក្នុងការដឹកនាំល្ខោនសោកនាដកម្មសម្រាប់ជីវិតមនុស្សប៉ុន្តែអកុសលលែងក្នុងរូងអត់វៀងលូនមនុស្សក៏មើលឃើញទេវតាក៏មើលឃើញរឿងទី 1 រឿងទី 2 ថាធ្លាប់បានលើកឡើងថាវាមិនដែលធ្លាប់មានប្រវត្តិសាស្ត្រទេវតាជំពាក់លុយមនុស្សកែមលៃគឺប្រៀបបានដូចមនុស្សម្នាក់ដែលមានពុទ្ធិមានចំណេះដឹងហើយគេគោរពខ្ពស់ប្រៀបបានដូចទេវតាហើយគាត់ទៅដល់ខ្ចីលុយមនុស្សសាវាអញ្ចឹងអាត្មាគិតថាអត់មាន មេធាវីការពារក្តីឲ្យជន់ជាប់ចោតជួបសម្រាប់ឬអឺតអាងគឺលោកយងផានិតនិងសាសីជាសមាជិកចំណេញបុគ្គលិកកាលតិចព្រមទាំងជន់ជាប់ចោតបានព្យាយាមបដិសេធរាល់របាយការណ៍មួយចំនួនដែលតុលាការបានលើកឡើងនៅក្នុងអង្គសវនាការនោះប្រធានក្រុមប្រឹក្សាជំនុំជម្រះលោកលៀងសំណាត់សម្រេចលើកពេលប្រកាសសារក្រមរឿងក្តីឃាតកម្មកន្ទុកជាមុននិងប្រើប្រាស់អាវុធខុសច្បាប់ទៅថ្ងៃទី 23 ខែមិថុនានៅពេលដែលស្ដាប់សេចក្តីសន្និដ្ឋានចុងក្រោយរបស់
ដែលបានចោទប្រកាន់ថាបានបង្កើតការរួចអ្នកខ្លោមមើលអង្គសាវនាការជុំវិញរឿងក្តីឃាតកម្មលើលោកបណ្ឌិតកែមលីភេជ្រានមិនរំពឹងថាលទ្ធផលសាវនាការដែលតុលាការគ្រងប្រកាសសាលក្រមមើលថ្ងៃទី 23 មីនាឆ្នាំនេះនឹងមិនមានលទ្ធផលល្អឬក៏អាចផ្ដល់យុត្តិធម៌ដល់គ្រួសារជនរងគ្រោះឲ្យស្ងប់ចិត្តបានឡើយខ្ញុំសេកបណ្ឌិតអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោន แต่ตัวหนึ่งเรื่องกระไดเลอคิดกรรมเลอโลกบันเดิดกรรมไรนี่ได้กรมปรดเลิกล้างสระดีนสระดีนเครียดหาเมียนแนวปีกรอยขนองในการบังสำลับโลกบันเดิดกรรมไรหนึ่งโยธาชมูอุดอังหาวจูบสำลับกรอนตายจีคิดกอสปะนิมิตตายปนนอสมโลกอันนี้สนับสกเรียการะบอลโลกปลายเจียว ตู้มีนกาสารเพียบดอยปตอลมอดปีจนจบจอดชมูอืดอางหาวจูบสำลับนกขนงมันตุบสาวนากาถ้าคลุ้นจีเนบังสำลับโลกบันเดิดการในกระไดปนตายโปรรอดมันเชื่อเลยจำลายสารเพียบในตีปุกิไทม์เตียงจัดสู่ท่าตายจูบสำลับตายมาในไอ้อาจเพื่อดำนาปีประเทศไทยมกสำลับโลกการไล่นกประเทศกัมพูชีบานได้หรือตี ปลุกรถมันเนี่ยรูนเออรีทนีพนมปิ้งเนี่ยใส่โซวานะโชว์นมุกตุลาการตั้งปีมองปรำปีเปิดเอาอย่าซีสไรดังคาลูกสไรโยธาการในคิดกรรมเลยบันเดิดไกมเลยมันแม่นมีนแต่คิดกรรมมันเนี่ยโดยผลลิกรงพนมปิ้งจับบานชมูจูบสำลับนิตีลูกสไรดักการสังสัยถ่ามีเนี่ยเราไปกรอยขนองได้จีปะปวดบอกคิดกรรมหายจีมนุษย์ได้มีอำนาจในขนมสังคม มันแม่นเจียชนะได้เหมือนไอ้เต้นงเมียนเนี่ยมันเจียไปไกลมาสั้นเจียตลาดกากระโตชาชุบสำลับนั่งเรียสำลับแม่นนั่งตลาดกามันก็ใจท้อจำนายโปรรอดไม่รูปติดลูกชายอีกัมซูโรนเออร์เรทนีพรมเป็นได้นู่นนี่ยีธาชุบสำลับขมิ้นลาตะเพียบติงกัมเพลิงหนึ่งขมิ้นลาตะเพียบออยเลยลูกบันดาลกายไรขี้ใจระหดดอลใบปอนโดลานุตีลูกชายโยธากาบันสำลับลูกกายไรจีก้าดิบจอม จำโยธาตรวจอธินเหมือนเจนกาปัดมาเต้ชุบสำลับเหมือนยิ่งแค่ตัวเป็นตัวเต้แล้วก็มาเวรลูกเจนมาบานเกมโยธาเกมจอมตุกติมุนเสียใจให้แนวหน้าวิถีของเหมือนเจนแล้วในกราวรบบองตุลาการทั้งไงตีมวยใครไม่น่าได้จิตทั้งไงจำนุ่มจำเล็กก็ได้การในเขตกรรมลูกบันเดิดเกมเลยมิ้นโปรรอดอรุณรีทินิพนมปิงหนึ่งมกปีบรรดาแค่ประมาณ30เนี่ยมาคลอมมือดำเนินการกระไดนี่กราวปีนี้ก็มีเนี่ยกระไซจิตดึงอันตรายจิตอย่างเฮาเนี่ยมาเผยสาบันตามด้านประดิษฐ์ประดิษ
ដោយសារតែការបណ្ឌិតកែមលីបានចូលរួមរំលែកការព្រួយបារម្ភជាមួយអ្នកផ្សេងជាច្រើនទៀតចំពោះការស្លាប់របស់បណ្ឌិតកែមលី នៅនយោបាយអូស្ត្រាលីជាច្រើនបានស្គាល់បណ្ឌិតកែមលីយ៉ាងច្បាស់និងសហគមន៍ខ្មែរនៅអូស្ត្រាលីផងដែរឯកអគ្គរដ្ឋទូតអូស្ត្រាលីប្រចាំកម្ពុជាស្នើជារឿយៗដល់មន្ត្រីជាន់ខ្ពស់កម្ពុជាដែលបានជួបឲ្យបើកការស៊ើបអង្កេតឲ្យបានឆាប់រហ័សនិងយកចិត្តទុកដាក់ក្នុងសេចក្តីថ្លែងការណ៍រួមកាលពីខែកញ្ញាឆ្នាំ2006ប្រទេសអូស្ត្រាលីក៏បានចូលរួមជាមួយប្រទេសចំនួន32ផ្សេងទៀតដែលជាសមាជិកក្រុមប្រឹក្សាស
ដែលនៅក្នុងសវនាការដឹកនាំដោយចៅក្រមជំនុំជម្រះនិងជាអនុប្រធានតុលាការក្រុងភ្នំពេញលោកលៀងសំណាតនិងតំណាងអាយកាគឺលោកលីសុផាណាជនជាប់ចោតមានមេធាវីការពារក្តីតាមផ្លូវច្បាប់គឺលោកយងផានិតជាមេធាវីផ្ដល់ដោយគណៈមេធាវីប៉ុន្តែគ្មានការចូលរួមពីក្រុមគ្រួសាររបស់លោកកែមលីនិងមេធាវីការពារក្តីទេតែកតុងចំងល់របស់មហាជនដែលចង់ឃើញវីដេអូនៃការបាញ់សម្លាប់លោកកែមលី
ដែលបានចាក់បញ្ចាំងដោយសង្ខេបនៅក្នុងបន្ទប់សវនាការដែរប៉ុន្តែរងការរិះគន់ពីអ្នកចូលរួមសវនាការថាមើលមុខគិតកកមិនច្បាស់ដែលពិបាកសន្និដ្ឋានថាគិតកកនោះជាជួបសម្លាប់ ថ្ងៃដដែលនេះដែរសារព័ត៌មានហ្វ្រេសញូដែលស្និទ្ធជាមួយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានបង្ហោះវីដេអូដែលអះអាងថាជាសកម្មភាពបាញ់សម្លាប់លោកកែមលីប្រធានផ្នែកអង្គការលីកាដូលោកអំសំអាតថ្លែងប្រាប់ក្រុមអ្នកសារព័ត៌មានក្រោយស្ដាប់ការជំនុំជម្រះថាលោកពិបាកនឹងជឿចម្លើយសារភាពរបស់ជួបសម្លាប់ណាស់រីឯការបង្ហាញរូបភាពនៃអង្គចងចាំឬហៅថាមេមេរីនៃសកម្មភាពបាញ់សម្លាប់លោកអំសំអាតថាសកម្មភាពដែលចូលទាញកំភ្លើងបាញ
ទីមួយឧទាហរណ៍ថាលោកជួបសម្រាប់គាត់ថាលោកបណ្ឌិតយកលុយគាត់3000ដុល្លារហើយសួរទៅគាត់ថាស្គាល់ប្រភេទទៅពេលដែលបកលុយតើយើងអាចជួបបានទេលក្ខណៈដែលមនុស្សបណ្ដាស្គាល់គ្នាសោះបើថាមួយនៅថៃមួយនៅកម្ពុជាហើយមកជួបគ្នាមិនបានមកផ្លែតផងហ៊ានឲ្យលុយ3000ដុល្លារបញ្ហាទី2តើដោយលោកបណ្ឌិតកែមលុយគាត់ខ្វះទេលុយ3000ដុល្លារ ទៅពីការលើកឡើងរបស់លោកអំសម្អាតព្រះរាជអាជ្ញាកាន់សំណុំរឿងនេះនឹងជាអ្នកនាំពាក្យសាលាដំបងក្រុងភ្នំពេញលោកលីសុផាណាឆ្លើយនឹងសំណួររបស់ក្រុមអ្នកសារព័ត៌មានតាមបណ្ដាញទំនាក់ទំនងសង្គមTelegram យ៉ាងដូចនេះថាសវនាការបានបង្ហាញឲ្យឃើញរួចហើយនៅសកម្មភាពរបស់ជនជាប់ចោតដែលត្រូវបានថតដោយកាមេរ៉ាសវត្ថិភាពរបស់ស្ថានីយ៍ប្រេងឥន្ធនៈកាល់តិច លោកបញ្ជាក់ទៀតថាភស្តុតាងនេះបានចាប់យកពីកន្លែងកើតហេតុផ្ទាល់និងមានលក្ខណៈវិជាសាស្ត្រពិតហើយការវិភាគនឹងវាតម្លៃលើភស្តុតាងត្រូវធ្វើឡើងតាមបែបបច្ចេកទេសវិជាសាស្ត្រផ្ទុយពីការអះអាងរបស់អ្នកនាំពាក្យតុលាការក្រុងភ្នំពេញពលរដ្ឋម្នាក់មកពីខេត្តកណ្ដាលលោកឡុងពេញលីយល់ថាករណីបាញ់សម្លាប់លោកមនិតកែមលីមិនខុសគ្នាពីករណីឃាតកម្មលើអតីតប្រធានសហជីពសេរីកម្មករលោកជីវវិជាដែរដែលលោកយល់ថាឃាតករពិតតែងតែរួចខ្លួន
ในการบัญสำลับโลกแกมเลยจึงนี่ติดโลกยอลทาสวนาการไงนี้กรันไตเจียฉะละข้อนปนนอกนี่มันเป็นเทพพอปัดเอ็กซ์พูดเทพพอเก็บเบาปะเลยโกรธมันแค่ไม่เจ้าประจีโกรธดิโกรธโดนละง่อยตัวเลยเรียบเรียบเรียบพอจริงต่างไปดาวมั้งโลกมนุษย์แกมเลยเนี่ยวิพีดอลละใบ ត្រូវបានគិតកោបាញ់សម្រាប់កាលពីថ្ងៃទី10ខែកក្កដាឆ្នាំ2006នៅក្នុងហាងលក់ទំនិញឬហៅថាស្តាម៉ាតនៃស្ថានីយ៍ប្រេងឥន្ធនៈកាលតិចស្តុកបូកូក្នុងសង្កាត់ទន្លេបាសាក់ខណ្ឌចំការមនក្រុងភ្នំពេញភ្លាមៗនោះស្នងការនគរបាលរាជធានីភ្នំពេញលោកជួនសុវណ្ណចេញមុខអះអាងនៅក្នុងសន្និសីទសារព័ត៌មានមួយថាក្រុមសមត្ថកិច្ចចាប់បានជនសង្ស័យឈ្មោះជួបសម្លាប់ដោយដេញប្រភពចាប់ប្រភិញ ប៉ុន្តែក្រោយមកអ្នកនាំពាក្យក្រសួងហាផ្ទៃលោកខៀវសុភ័ក្រនិយាយថាលោកមិនជឿថាជនជាប់ចោតដែលសមត្ថកិច្ចចាប់បាននោះឈ្មោះជួបសម្លាប់នោះទេហើយក្រោយមកទៀតគេឃើញតុលាការក្រុងភ្នំពេញបានបញ្ចេញឈ្មោះជួបសម្លាប់នោះថាមិនមែនជាឈ្មោះពិតដែលគេតកោឈ្មោះអឺតអាងមានអាយុ31ឆ្នាំខ្ញុំប្រាជ្ញវស៊ីសេរីភ្នំពេញ បាទអ្នកនាំពាក្យរដ្ឋសភាលោកលេងពេញឡុងឲ្យអាស៊ីសេរីដឹងថាសេចក្តីស្នើវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយត្រូវបានគេបញ្ជូនទៅដល់ក្រុមប្រឹក្សាធម្មនុញ្ញពិនិត្យហើយកាលពីថ្ងៃទី1មីនាបន្ទាប់ពីប្រសិទ្ធិបានអនុម័តក្នុងកិច្ចប្រជុំវិសាមញ្ញកាលពីថ្ងៃទី23កុម្ភៈដោយមានការចូលរួមរបស់បកប្រឆាំងឡើយសេចក្តីស្នើការប្រែច្បាប់នេះ ត្រូវសមាជិកប្រសិទ្ធិនិងតំណាងរាស្ត្រគណៈបកប្រជាជនកម្ពុជាអនុម័តដោយគ្មានការចូលរួមពីភាគីគណៈបកប្រឆាំងឡើយបើទោះបីជាច្បាប់នេះបានរងការរិះគន់យ៉ាងខ្លាំងពីមជ្ឈដ្ឋានជាតិនិងអន្តរជាតិថាជាច្បាប់សម្ដៅរដ្ឋបន្ទឹងគណៈបកប្រឆាំងក្តីការកែប្រែច្បាប់គណៈបកនយោបាយនេះធ្វើឡើងតាមការចង់បានរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដើម្បីរៀបរៀងមិនអោយប្រធានគណៈបកប្រឆាំងចូលរួមដឹកនាំការប្រគួតប្រជែងនិងឈានទ
ដែលបានបង្ខំឲ្យសហរដ្ឋអាមេរិកជាប្រទេសដើរឈ្លានពានគេឬឯអ្នកវិភាគយល់ថាការដែលមេដឹកនាំកម្ពុជារិះគន់អាមេរិកម្ដងហើយម្ដងទៀតនោះព្រោះមានចំហៀងតរកចិនលោកថាកសារីកា ក្លែងក្នុងពិធីបើកសន្និសីទអន្តរជាតិថ្នាក់តំបន់អាស៊ីប៉ាស៊ីហ្វិកស្ដីពីការអភិវឌ្ឍកុមារតូចនៅខេត្តសៀមរាបនាថ្ងៃពុធទី1ខែមិនិនាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនស្នើឲ្យប្រទេសជាមិត្តនិងអង្គការយូនីសេហ្វកុំខ្លាចអាមេរិកហើយគូតែមានសម្លេងរួមដើម្បីថ្កោលទោសពួកឈ្លានពានជាពិសេសសហរដ្ឋអាមេរិកលោកហ៊ុនសែនបន្តថាទង្វើឈ្លានពានរបស់អាមេរិកមកលើកម្ពុជាក្នុងសម័យអតីតកាលបានបន្សល់ទុកគ្រាប់
ទៀតក៏រងគ្រោះដោយសារកងទ័ពបរទេសឈ្លានពានដែរប៉ុន្តែអាមេរិកដើរឈ្លានពានគឺអានឹងយើងទៅគឺនយោបាយការពុត
ខ្ញុំគិតថាបណ្ដាមិត្តបរទេសទាំងឡាយមកកាន់ទីនេះក៏សិតតែជាប្រទេសភ្នាក់ងារជាប្រទេសរងគ្រោះដោយសារការឈ្លានពានក្នុងការរំលោភបំពានពីប្រទេសក្រៅក្នុងការមាក់ងាយពីប្រទេសដល់ទីទៀតដែលជាប្រទេសសម្លាប់យើងហើយមកបណ្ដាយយើងឲ្យធ្វើអីទៀតនោះអើងវាអញ្ចឹងទេអញ្ចឹងបានពួកអាមេរិកកាន់ខ្លះវាមិនចូលចិត្តខ្ញុំទេចូលចិត្តឬមិនចូលចិត្តតែខ្ញុំនិយាយត្រង់តាណៃជាលេបពីគេអានេះវាជារឿងបណ្ដាយធ្វើអញ្ចឹង
មួយរយៈចុងក្រោយនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានថ្លែងរិះគន់នឹងវិប្រហាដោយពាក្យសម្ដីធ្ងន់ធ្ងរលើសហរដ្ឋអាមេរិកជាបន្តបន្ទាប់ជំវិញបញ្ហានេះស្ថានទូតសហរដ្ឋអាមេរិកប្រចាំកម្ពុជាសូមបដិសេធមិនឆ្លើយតបនោះទេរីឯអ្នកស្រាវជ្រាវការអភិវឌ្ឍសង្គមនិងជាអ្នកវិភាគឯករាជ្យលោកបណ្ឌិតមេនីវិភាគថាការបញ្ចេញវោហារសាស្ត្ររិះគន់លើអាមេរិកពីសំណាក់លោកហ៊ុនសែននៅពេលនេះមិនខុសពីកម្ពុជាកា
ដែលមានការប្រឆាំងនឹងអាមេរិកនៅក្នុងតំបន់អាស៊ីអាគ្នេយ៍ដូចជាការប្រឆាំងនឹងអាមេរិកនៅក្នុងតំបន់អាស៊ីអាគ្នេយ៍លោកថាកាសារីកាលោកបណ្ឌិតមីនីបន្តបញ្ចេញទស្សនៈផ្ទាល់ខ្លួនថាក្នុងពេលបច្ចុប្បន្ននេះចង់ឬមិនចង់ក៏គេមើលឃើញថាកម្ពុជាបានពឹងផ្អែកលើប្រទេសមហាអំណាចចិនស្ទើរទាំងស្រុងទៅហើយដូច្នេះមិនមែនជារឿងចម្លែកពេកទេដែលកម្ពុជារិះគន់អាមេរិកឲ្យចិនសប្បាយចិត្ត ទន្ទឹមគ្នានេះកម្ពុជាក៏មានអារម្មណ៍មិនល្អដែរនៅពេលដែលអាមេរិកមិនឆ្លើយតបចំពោះសំណើសុំលុបបំណុលដែលកម្ពុជាបានជំពាក់សហរដ្ឋអាមេរិកនៅទស្សវត្សទី70ខ្ញុំគិតថាយើងរីកធៀបមើលអាមេរិកក៏យើងទទួលស្គាល់ថាវាបានធ្វើឲ្យមានការហិនហោចមកប្រទេសយើងច្រើនដែរទាក់ទងការតំណែងតំណែងនៃក្នុងគ្រួសាររបស់យើងឃើញយើងទទួលស្គាល់អាមេរិកក៏ប៉ុន្តែថាយើង វិលមកមើលរបបខ្មែរក្រហមវិញចិត្តហ្នឹងក៏បានពង្រួមខ្មែរយើងឲ្យសម្រាប់គ្នាហ្នឹងយើងថាមិនប្រចាំទីពង្រួមប៉ុន្តែយើងគេទឹកចិត្តហ្នឹងបានគ្រប់គ្រងមកសម័យខ្មែរក្រហមជួយខ្មែរក្រហមបានដល់រាប់លានអ្នកដែរណាតែបើយើងមើលទៅរឿងហ្នឹងសម្រាប់បទពិសោធន៍ខ្មែរយើងទាំងចិត្តទាំងអាមេរិកហ្នឹងនិយាយថាស្ដៅនៃមេរៀនអនុផលនៅក្រៅហ្នឹងអាប្រទេសយើង លោកបណ្ឌិតមេនីឲ្យដឹងដែរថាប្រសិនបើប្រទេសក្រីក្រមួយព្យាយាមផ្ដាច់ទំនាក់ទំនងជាមួយប្រទេសដទៃច្រើនទៅច្រើនទៅនឹងក្លាយទៅជាប្រទេសឯកោហើយនឹងទទួលឥទ្ធិពលខ្លាយជាប្រទេសរងគ្រោះក៏ប៉ុន្តែមិនមែនដោយសារតែពិភពលោកទេគឺអាចដោយសារតែសេដ្ឋកិច្ចប្រទេសជិតខាងដែលគេលូតលាស់ខ្ពង់ខ្ពស់ទៅមុខជាងខណៈខ្លួនឯងនៅតែជាប្រទេសតូចទាបក្រោយគេ យ៉ាងណាក៏ដោយចោះគេសង្កេតឃើញថាសហរដ្ឋអាមេរិកជាប្រទេសមួយជួយដល់ប្រទេសកម្ពុជាក្នុងការអភិវឌ្ឍវិស័យផ្សេងៗក្នុងចំណោមប្រទេសមួយចំនួនទៀតដែលជួយដល់រដ្ឋាភិបាលកម្ពុជាអ្វីដែលជាកត្តាសំខាន់នោះសហរដ្ឋអាមេរិកជាប្រទេសមួយជំរុញឲ្យកម្ពុជាមានការគោរពសិទ្ធិមនុស្សរបស់ប្រជាធិបតេយ្យទប់ស្កាត់អំពើភេរវកម្មកាត់បន្ថយអំពើពុករលួយនិងអភិវឌ្ឍវិស័យសេដ្ឋកិច្ចជាដើមខ្ញុំថាកិត្យាអាស៊ីសេរី
ជាអ្នកសម្លាប់កូម៉ាច្រើនជាងគេនៅលើពិភពលោកលោកនាយករដ្ឋមន្ត្រីថ្លែងបែបនេះដោយយោងទៅលើហេតុផលថាសហរដ្ឋអាមេរិកលើកតបទៅវាយប្រយុទ្ធឆ្លៀនពៀនប្រទេសដទៃច្រើនជាងគេដូចជានៅប្រទេសអឺរ៉ាក់លីប៊ីនិងស៊ីរីជាដើមលោកក៏ភ្ជាប់ការសម្លាប់កូម៉ានៅក្នុងប្រទេសកម្ពុជាដែរតាមរយៈការទម្លាក់គ្រាប់បែកក្នុងទស្សវត្សឆ្នាំ1960 ហើយកុមាររបស់ខ្ញុំប្រទេសកម្ពុជាមួយឆ្នាំមួយឆ្នាំត្រូវងាប់អស់ប្រមាណប្រហែលទៀតកុមារនៅវៀតណាមក៏មិនតាន់បានដោះស្រាយកុមារនៅឡាក៏មិនតាន់បានដោះស្រាយប្រទេសណាដែលនាំកងទ័ពចេញទៅក្រៅប្រទេសឆ្លៀនពឿនចាំទេប្រទេសនឹងធ្វើបាបកុមារចាំទេគេហើយមកតាំងខ្លួនឯងធ្វើជាអ្នកផ្ដៅប្រដៅគេសិទ្ធិនេះសិទ្ធិនោះពួកយាយយកទៅថ្លឹងណាមួយឆ្នាំមួយឆ្នាំចេញរបាយការណ៍ណែពលកម្មកុមារប៉ុណ្ណេះប៉
ពីការអភិវឌ្ឍកុមារថាកុំឲ្យនិយាយតែរឿងការឧបត្ថម្ភចំណីអាហារដល់កុមារប៉ុន្តែលោកអំពីមនីដល់អ្នកទាំងនោះនិយាយអំពីសិទ្ធិរស់រានរបស់កុមារផងប្រសាសន៍របស់លោកក៏ធ្វើឡើងបន្ទាប់ពីសន្និសីទរដ្ឋាភិបាលរបស់នីយិកានៃការិយាល័យអង្គការយូនីសេហ្វប្រចាំតំបន់អាស៊ីកណ្ដាលនិងប៉ាស៊ីហ្វិកអ្នកស្រីខារិនហុលសុស ដែលថ្លែងពាក់ព័ន្ធនឹងកិច្ចប្រឹងប្រែងជាសកលដើម្បីការអភិវឌ្ឍរបស់កុមារអ្នកស្រីកោតសរសើរកិច្ចខិតខំប្រឹងប្រែងរបស់រដ្ឋាភិបាលកម្ពុជាប៉ុន្តែក៏មានបញ្ហាប្រឈមត្រូវដោះស្រាយមួយចំនួនដូចជាបញ្ហាក្រិននិងភាពក្រីក្រធ្ងន់ធ្ងរដែលជាឧបសគ្គរារាំងដល់ការលូតលាស់របស់កុមារនិងជាការចំណាយច្រើនរបស់ជាតិ
ក្រុមបណ្ដាញការងារសម្រាប់អភិវឌ្ឍកុមារប្រចាំតំបន់អាស៊ីនិងប៉ាស៊ីហ្វិកមើលឃើញថាបច្ចុប្បន្នកុមារជាច្រើននៅក្នុងគ្រួសារក្រីក្រនីតំបន់ដាច់ស្រយាលកុមារជនជាតិភាគតិចនិងកុមារពិការជាដើមគឺបំទាន់មានការយកចិត្តទុកដាក់ឲ្យបានគ្រប់គ្រាន់ទៅលើសមត្ថភាពនៃការចូលរៀនព្រមទាំងស្ថានភាពសេដ្ឋកិច្ចនៅឡើយទេលោកហងសាវយុទ្ធមានសេចក្តីរាយការណ៍អំពីរឿងនេះ ប្រទេសភូជាន់ខ្ពស់ផ្នែកអប់រំចំនួនជាង600នាក់មកពីបណ្ដាប្រទេសចំនួន36នៅក្នុងតំបន់អាស៊ីអាគ្នេយ៍តំបន់អាស៊ីនិងប៉ាស៊ីហ្វិកបានចូលរួមសន្និសីទថ្នាក់តំបន់ជាមួយគ្នាដើម្បីបង្កើតចេញនូវគោលគំនិតល្អៗសម្រាប់ធ្វើការអភិវឌ្ឍទៅលើកុមារតូចៗក្នុងវិស័យអប់រំ សន្និសីទថ្នាក់តំបន់ដែលមានក្រសួងអប់រំយុវជននិងកីឡានៃប្រទេសកម្ពុជាធ្វើជាម្ចាស់ផ្ទះនៅឯខេត្តសៀមរាបនោះគឺក្រោមប្រធានបទធម្មពលនៃការអភិវឌ្ឍកុមារតូចដែលផ្លាស់ប្តូរបានដោយត្រូវតែមានការចូលរួមអន្តរាគមន៍គ្រប់ជ្រុងជ្រោយរដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡាគឺលោកបណ្ឌិតហងជួនណារ៉ុនលោកមានប្រសាសន៍ក្នុងសន្និសីទកាសែតក្រោយពេលបានសន្និសីទនោះនៅព្រឹកថ្ងៃពុធទី1ខែមីនាថា បច្ចុប្បន្នប្រទេសកម្ពុជាមានកុមារចំនួនជាង2លាននាក់ហើយក្នុងចំណោមកុមារទាំងនោះគឺ 98%បានចូលរៀននៅក្នុងសាលាបឋមសិក្សាក្រៅពីកុមារដែលរៀននៅបឋមសិក្សាគឺក្រសួងអប់រំយុវជននិងកីឡាបានប្រឹងប្រែងបង្កើតសាលាមត្តេយ្យរដ្ឋសាលាមត្តេយ្យសហគមន៍ព្រមទាំងសហការជាមួយនឹងអង្គការជាដៃគូនិងវិស័យឯកជនដើម្បីឲ្យកុមារអាយុចាប់ពី3ឆ្នាំរហូតទៅដល់5ឆ្នាំចំនួនជាង340,000នាក់ទៀត បានចូលរៀនក្នុងរូបភាពផ្សេងៗពីគ្នាលោកហងជួនណារ៉ុនបញ្ជាក់ថារយៈពេល 17 ឆ្នាំមកនេះក្រសួងអប់រំយុវជននិងកីឡាបានប្រឹងប្រែងពន្យល់ឪពុកម្តាយកុមារឲ្យបញ្ជូនកូនទៅសាលាមត្តេយ្យបានគ្រប់គ្នាហើយលទ្ធផលនៃកិច្ចប្រឹងប្រែងគឺឃើញថាចំនួនក្មេងដែលចូលរៀនថ្នាក់មត្តេយ្យបានកើនរហូតទៅដល់ជាង 200,000នាក់ក្នុងឆ្នាំ 2017 ទី3គឺការបង្រៀនតាមក្នុងផ្ទះគេនៅតំបន់ដែលដាច់ស្រយាលនៅកន្លែងទឹកនិចអី អង្គការផ្សេងៗដូចជា Save Children នេះគឺគាត់ជួយទៅដល់បរិញ្ញាបត្រក្នុងផ្ទះនឹងអាចប្រមូលកុមារប្រមាណជាង20%ទៀតដើម្បីចូលរៀនបាទតែមនុស្សនៅឯកជនអញ្ចឹងនៅឯកជនគឺកើនឡើងនៅពេលបច្ចុប្បន្ននេះគឺថាមានសាលាឯកជននឹង400មតីទូទាំងប្រទេសរដ្ឋាភិបាលកម្ពុជាឲ្យដឹងថាការអភិវឌ្ឍកុមារតូចៗមិនមែនជាកិច្ចការថ្មីសម្រាប់កម្ពុជាទេគឺកម្ពុជាបានយកចិត្តទុកដាក់ព្រមទាំងដាក់ឲ្យអនុវត្តលើកិច្ចការអភិវឌ្ឍកុ
ប្រមុខរាជរដ្ឋាភិបាលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានមានប្រសាសន៍នៅក្នុងពេលថ្លែងបើកសន្និសីទថ្នាក់តំបន់នោះថា ปัจจุบันกิจกรรมปีกุมาก็ตรวจบันใจนุกนงฉบับรัฐธรรมนูญในปริเรียนอาจารย์กัมพูชีนุกนงฉบับสไดปิกาอบรมอนุสัญญาสไดปิสิทธิ์กุมาได้กัมพูชีเชียประเทศฮัตเลคัยพร้อมเตียงกำหนดฉบับล้อนงโกนโยบายหนึ่งแผนการสกามาเพียบสไดปิกากรรมปีหนึ่งอภิวัตกุมาโตยได้พร้อมจัดการผลิตเสวาอบรมกุมาโตยตามกรุบรุกเพียบการกรรมปีพิรุษนั่งกุมาตามระยะกรรมปีบังกากาปีมันตัดมันทอยจมือพิรุษนั่งกุมาก็โดยเชียจมือเรียรุจมือโรมีเลยดังเท้าจมือเล็กหน้าโดยควักเชีย
ជាតិផ្នែកកូម៉ាយល់ឃើញថាកូម៉ាគឺមានសារៈសំខាន់យ៉ាងខ្លាំងសម្រាប់ប្រទេសក្នុងពេលអនាគតនាយកអង្គការយូនីសេហ្វប្រចាំតំបន់អាស៊ីខាងកើតនិងប៉ាស៊ីហ្វិក លោកស្រី Karen Holsop ថ្លែងថាអនាគតកូម៉ានឹងនិរន្តរភាពនៃកំណើនសេដ្ឋកិច្ចរបស់ប្រទេសគឺពឹងផ្អែកកាន់តែច្រើនឡើងទៅលើការវិនិយោគលើកូម៉ាដោយជួយពង្រឹងសុខភាពបញ្ញាស្មារតីរបស់ពួកគេ4-5ឆ្នាំដំបូងនៃជីវិតការវិនិយោគលើកូម៉ាគឺជាទង្វើត្រឹមត្រូវនិងឆ្លាតវៃខ្ញុំហងសាវយុទ្ធអាស៊ីសេរីរាយការណ៍ពីខេត្តសៀមរាប លោកដានៀងកញ្ញាកំពុងស្ដាប់ការផ្សាយរបស់អាស៊ីសេរីដែលផ្សាយចេញពីរដ្ឋធានី Washington ការបរិភោគចំណីអាហារខូចគុណភាពគ្មានស្លាកសញ្ញាត្រឹមត្រូវគឺបណ្ដាលឲ្យមានគ្រោះថ្នាក់ធ្ងន់ធ្ងរដល់សុខភាពចាសតើលោកអ្នកត្រូវជ្រើសរើសដោយម្ដេចដើម្បីធានាថាផលិតផលនិងចំណីអាហារដែលលោកអ្នកទិញយកទៅបរិភោគគឺមានសុវត្ថិភាពនិងគុណភាពល្អចាសលោកដានៀងនឹងបានស្ដាប់សេចក្ដីរាយការណ៍ពីស្ដាមពីរឿងនេះនាពេលបន្តិចទៀតនេះ
ប្រជាសហគមន៍នេសាទរាប់រយនាក់នៅខេត្តកំពតបានប្រមូលផ្ដុំគ្នាតវ៉ាការពីថ្ងៃទី1មីនាដើម្បីទាមទារឲ្យអាជ្ញាធរខេត្តចាត់វិធានការចំពោះក្រុមអ្នកនេសាទជនជាតិវៀតណាមដែលបានឆ្លងចូលមកនេសាទក្នុងដែនសមុទ្រកម្ពុជាកត្តាវ៉ានេះមានរយៈពេលជាង2ម៉ោងគឺចាប់ពីម៉ោង10ព្រឹកដល់ម៉ោង12ថ្ងៃត្រង់ហើយត្រូវបានរំសាយទៅវិញបន្ទាប់ពីអាជ្ញាធរខេត្តបានទទួលយកសំណើនិងសន្យាដោះស្រាយបញ្ហាទាំងនោះជូនពលរ
ដែលបានចូលរួមការតវ៉ានិងឈានដល់ការបិទផ្លូវនៅម្ដុំគល់ស្ពានព្រៃកំពតថ្មីប្រមាណ1ម៉ោងដើម្បីឲ្យអាជ្ញាធរខេត្តកំពតនិងប្រមុខរដ្ឋាភិបាលកម្ពុជាជួយអន្តរាគមន៍ករណីជនជាតិវៀតណាមជាច្រើនបានចូលមកនៅសាតខុសច្បាប់ក្នុងដែនសមុទ្រនៃខេត្តកំពត ប្រជាសហគមន៍នេសាទនៅសង្កាត់ត្រៃកោះម្នាក់ដែលបានចូលរួមការតវ៉ាគឺលោកម៉ាត់សោះបញ្ជាក់ប្រាប់អាស៊ីសេរីថាអ្នកនេសាទជនជាតិវៀតណាមកាន់តែច្រើនប្រដាប់ដោយឧបករណ៍នេសាទខុសច្បាប់និងទូកនេសាទធំៗបានធ្វើសកម្មភាពនេសាទយ៉ាងគគ្រឹកគគ្រេងនៅចំណុចកោះត្រងោលកោះការាំងកុនលុកក្រមយនិងភ្នំមណ្ឌងនៃខេត្តកំពតដោយគ្មានខ្លៃរអា លោកថាប្រជាពលរដ្ឋបានរាយការណ៍ទៅអាជ្ញាធរពាក់ព័ន្ធដែលចូលជើងនៅភូមិសាស្ត្រសមុទ្រនៃខេត្តកំពតជាច្រើនលើកច្រើនសាររួចមកហើយក៏ប៉ុន្តែអាជ្ញាធរមិនបានចាត់វិធានការអ្វីឲ្យមានប្រសិទ្ធភាពឡើយពលគឺបទល្មើសនេសាទសមុទ្រប្រព្រឹត្តដោយជនជាតិវៀតណាមនេះនៅតែកើតឡើងឥតឈប់ឈរប្រជាពលរដ្ឋដាក់ការសង្ស័យថាអាជ្ញាធរមានសមត្ថកិច្ចនៅតំបន់នោះអាចទទួលបានផលវិបាកល្មើសនេសាទនេះតាមរយៈការប្រព្រឹត្តអំពើពុ
ឆ្លើយតបរឿងនេះអភិបាលរងខេត្តកំពតលោកសំបុត្រាបញ្ជាក់ថាអាជ្ញាធរខេត្តបានទទួលយកសំណើទាំងអស់របស់ប្រជានេសាទពីព្រោះវាគឺជាកាតព្វកិច្ចរបស់អាជ្ញាធរដែលត្រូវដោះស្រាយបញ្ហាជូនពលរដ្ឋ លោកទទួលស្គាល់ថាពិតជាមានជនជាតិវៀតណាមចូលមកនេសាទខុសច្បាប់នៅដែនសមុទ្រខ្មែរមែនក៏ប៉ុន្តែពួកគេគឺជាក្រុមជនខិលខូចមិនមែនគ្រប់អ្នកនេសាទជនជាតិវៀតណាមនោះទេលោកស្នើឲ្យប្រជាពលរដ្ឋរាយការណ៍ជូនសមត្ថកិច្ចពេលឃើញមានបទល្មើសនេសាទខុសច្បាប់ ឡងមកបណ្ដាមានគោលនយោបាយឬគោលការណ៍ណាមួយដែលយើងទៅគួរបរទេសមកនេសាទនៅតែដីយុទ្ធសាស្ត្រពួកវាជាតកាប្រកិច្ចដែលត្រូវរកការពារទូលានធម្មជាតិនិងអធិបតេយ្យភាពរបស់ប្រទេសជាតិយើងបណ្ដាបញ្ហាសំខាន់គឺទួងថាយើងធ្វើដោយស្របច្បាប់ទាំងច្បាប់អន្តរជាតិនិងច្បាប់របស់ប្រទេសនីមួយៗអ្នកខ្លមមើលការរំលោភសិទ្ធិមនុស្សនៃអង្គការលីកាដូប្រចាំខេត្តកំពតលោកអ៊ុបសវណ្ណចន្ទថនដែលបានតាមដានការតវ៉ារបស់ប្រជាពលរដ្
ទៅមើលនេសាទមានទូនេសាទជំនឿវៀតណាមគាត់នេសាទដោយខុសច្បាប់មានតាំងពីប្រើប្រាស់ឧបករណ៍ឆក់អីជាដើមហ្នឹងហើយឬក៏ចូលមកដែនសមុទ្រខ្មែរហ្នឹងគឺស្នងពោសុំឲ្យទប់ស្កាត់និងឆោចាជាមួយនឹងភាគីខាងវៀតណាមធ្វើយ៉ាងណាសុំឲ្យជាបរតទាំងអ្នកនេសាទវៀតណាមនិងនេសាទកម្ពុជាយើងហ្នឹងនេសាទបានដូចគ្នាតកតងទៅនឹងការនេសាទខុសច្បាប់នេះដែរ ប្រធានសមាគមសម្ព័ន្ធនិស្សិតបញ្ញវន្តខ្មែរលោកមួងសុនីដែលទៅបានចុះសិក្សាដោយផ្ទាល់នៅតាមបណ្ដាកោះនៅខេត្តកំពតរុកឃើញថាមានជនជាតិវៀតណាមជាច្រើនបានធ្វើសកម្មភាពនេសាទទាំងយប់ទាំងថ្ងៃយ៉ាងអនាធិបតេយ្យហើយពួកគេបានបង់លុយឲ្យអាជ្ញាធរខ្មែរជាថ្នូរនឹងការបានចូលនេសាទក្នុងដែនទឹកកម្ពុជា អាញាធរខ្មែរនឹងគាត់ថាដូចជាកាន់ជើងខ្លាំងមែនទែនទៅលើជនជាតិវៀតណាមទោះជានេសាទបែបណាក៏ដោយគឺគាត់គ្រប់គ្រងហើយគាត់អត់ទទួលស្គាល់ទេពេលដែលជើងទូកសុភាសរគាត់ថាមានទូកវៀតណាមណាគេមកនេសាទនៅស្រុកខ្មែរអត់មានទេប៉ុន្តែដល់ពេលដែលយើងចុះជាក់ស្ដែងយើងឃើញមានជនជាតិយូរនោះគាត់មកនេសាទចូលដីខ្មែរម្ដងពេលដែលខ្ញុំទីទូកខ្ញុំឃើញជាក់ស្ដែងតែម្ដងគឺថាឧបករណ៍ឆក់ក្នុងដែនសមុទ្រខ្មែរយើង ប្រជានេសាទនៅសង្កាត់ត្រៃកោះអាអាងថាបទល្មើសនេសាទសមុទ្រនៅភូមិសាស្ត្រខេត្តកំពតកើតមានកាន់តែខ្លាំងរយៈពេលជាង10ឆ្នាំកន្លងទៅនេះហើយជាញឹកញាប់ក្រុមអ្នកនេសាទជនជាតិវៀតណាមដែលមានមូលដ្ឋាននៅកោះត្រល់តែងចូលមុខនេសាទយ៉ាងជ្រៅក្នុងដែនទឹកកម្ពុជាហើយតែងប៉ះទង្គិចជាមួយពួកគាត់ការប៉ះទង្គិចនេះភាគច្រើនប្រជានេសាទខ្មែរគឺជាអ្នករងគ្រោះធ្ងន់ធ្ងរជាងដោយសារក្រុមជនជាតិវៀតណាមមានទុកធំជាងន
ដែលជាកម្មករទូកនេសាទនៅសង្កាត់ត្រៃកោះក្រុងកំពតត្រូវបានអ្នកនេសាទជនជាតិវៀតណាមវាយសម្លាប់រួចបោះសពចោលទៅក្នុងទឹកសមុទ្រមកទល់នឹងពេលនេះអាជ្ញាធរមិនទាន់វេចមកចាប់ជនដៃដល់យកមកផ្ដន់ទោសតាមច្បាប់បាននៅឡើយខ្ញុំយ៉ងចន្ទរាអាស៊ីសេរីភ្នំពេញ
លោកនាងជាទីមេត្រីនៅខេត្តមណ្ឌលគិរីអនុវិញសកម្មភាពឈូឆាយអភិវឌ្ឍផ្លូវតាមខ្សែក្រវាត់ព្រំដែនកម្ពុជា-វៀតណាមនៅតែបន្តធ្វើបើទោះបីជាភាគីវៀតណាមមិនទាន់ឯកភាពឲ្យឈូឆាយយ៉ាងណាក្តីលោករដ្ឋាភិបាលរាយការណ៍ព័ត៌មាននេះ អញ្ញាធរខេត្តមណ្ឌលគិរីឲ្យដឹងនៅថ្ងៃទី1ខែមីនាថាការឈូឆាយផ្លូវតាមខ្សែក្រវាត់ព្រំដែនជួបបញ្ហាខ្លះនៅតំបន់ថាត់ក្នុងការប្រទីនក្នុងគ្នាមិនទាន់មានការឯកភាពរបស់បង្គោលព្រំដែននៅឡើយដូច្នេះអញ្ញាធរខេត្តកំពុងសម្របសម្រួលជាមួយភាគីវៀតណាមដើម្បីឈូឆាយផ្លូវឲ្យសម្រេចបានតាមការកំណត់រីរដ្ឋាភិបាលកម្ពុជាបានដាក់ផែនការឈូឆាយផ្លូវតាមខ្សែក្រវាត់ព្រំដែនកម្ពុជា-វៀតណាមឲ្យបានរួចរាល់ស
ปีบานบัญชีท่าจีโกลกากองวิศวกรรมในกองคันมรภูมิบินกรุงชูชัยใบหมกสัญญาโปลคือชูชัยปีตำบลพรมแดนสกไกสีม้าหมกตุลสกโอเรียงปีสกโอเรียงหมกตุลสกปีจีดาหนึ่งปีสกปีจีดาตะตุลสกก่อนเย่เมียนประวัยเชียงปีร้อยแปดสิบประมวยกิโลเมตร ลูกบรรทออทามีจำนวนมูจำนวนสิบเปอร์เซ็นต์ตำบลไซกระบัดมันตัวไอกระเพียบคณีว่าเวงคือเพียกกีเวียดนามมันตัวไอกระเพียบอ่อยชู่โดยเกี่ยมันเคยตกลีไอ้กันนะท่าจำนวนแค่ยืนจับปลาตั้งแต่ก็ทางก่อนไอ้สันจะได้ยังยืนชู่นะได้ท่าชู่บ้านยังเพื่อนนั่งบ่ได้สมรสสมรู้ยังสมรสสมรู้ สกเรดิการบอญยาทอสกโอเรียงหนึ่งสกไกสมาปัจจุบันกาชูชายในตามสายกระวัดพรมแดนปีบงโกพรมแดนเลขหาทรัพย์ดาวบงโกพรมแดนเลขหาสปรัมคือชูชายบานจำหน่ายเชียงสามสิบกิโลเมตรดาวไหลกาชูชายตามสายกระวัดพรมแดนสกไกสมาบานชูชายรูดอลไฮก็ปะแต่ยาทอสกมันไปเจาะปีประวัยเพลย์ได้บานชูชายนุตีมันตรีสกโอเรียงสมันเอาบัญชีชิมัวบัญชีท่า จะปีบังโกเลขห้าปรัมตื้อชีดมันประตีนประตุงที่หัดนี้กรมชูชายบานปะอากาชูชายให้บังไว้ตื้อตื้อชูปีบังโกพรมแดนเลขหาทรัพย์สกปิจิรดาตื้อบังโกพรมแดนเลขสายสมุทรขนมสกก่อนแยกจวบหนึ่งแค่รับตนาตีรี ลูกมันต่อทานอย่าโทรแค่กำปองสำหรับสมุนชมวยพิกิเวนามดัมเบิลโรและตะเพียบชูชายเพลย์ตามแสกบัตรพรมแดนไอรุ่ยรอตามแต่อาชูบ้านตอนเพียใหญ่นี่มาบันไดนั่งเลยปรุงประตูนั่งแผ่นปีมาคุยเก่งโจงโจงตามเอาเยอะไปจ่อยืนในคันไอเอาถึงอ๋อพรมแดนไทยมันโดนกระดิ่งที่พิเศษนำบอลเจาะฟีอันตรายจีด ดั้มขนมสกโอเรียงคือชื่อลำบอลมีนจุ่มลูกระเวียงประเทศจังปีกัมพูชีเวียดนามมันต้อนไอกระพริบคณีบอมโกนเลยกาบิคายคอมเพียชนำปีบอลอัปรมุยกันแนกกรรมการชีดกิจการพรมแดนในประเทศจังปีบานไอกระพริบคณีทเวลิคัดรวงคณีมุยดัมเบย์เอารัฐบิบาประเทศจังปีเจ้าฮัตเลค่าสมเอารัฐบิบาบารังพอดอลเนี่ยจุ่มเนียงปงริพันธีทำไมหนึ่งวอเฟย์ลำบอลมีนจุ่มลูกนู่หลังเวงขยมรัฐทาวิซาลอาซีเซรายเรกาปิคายรัตนาอิรี โลเรียนยังจะตีมิตรัยพระเจียประวัตินังอัญญาทวคมบังละเวียสรกสันตกขาดกำปงถมสนาสมัยรีรัฐาปิบาบังการคมทำไมมวยเตี้ยดดำใบสำรวจดาวตกลำบากระบอบพระเจียประวัตินังอัญญาทวมูลฐานขนงกาบังเป็นกลางนี้รัฐบาลกาสนาสมนี้ปีพรุ่งภูมิมวยจำนวนขนงคมมวยนี้ ทัดเอาได้ไงปีสลาคมรอบสับกิโลเมตรจะให้นอมเอาปีบ้าขนงกาตัวบ้านเสวารัตบ้าเสียงอัญญาทอคาดบ้านเป็นเจ้าท้าเอาใจปอรอดจังนุกจะปอรอดรวนเอาอาจันไตรหนึ่งสลับบับพวกเกนังเป็นนัดเลยกาสนาสมนีโลกสดสับประสาริกาปอร์มินี คุมบังละเวียเมียนพุ่มจิพลกาจำนวนอบัยปันตายมันสัตว์ในจอบขณีนุไลจะแสดงพุ่มจำนวนประมวยคือสัตว์ในชงายปีสลาคุมประมาณหกสับแต่เจ็ดสับกิโลเมตรได้รวมล้องคุมมวยจำนวนปัญหาในประเทศปรอนนังอัญญาทอมมูลฐานตอนไอปีปัญหาประชมโดยจิตรัยจุ่มไหนเปเวเลียนนังสหอยจรานขนงกาทเวดมนาเนเปปุเกตรกาเสวาพนายรัฐบาลหรือเมียนกันประชมมาดองมาดอง ปรอนพุ่มสังครุลโลกสามสกเข้มไอดังทามีนปัญหาประชมจิจารันปีพรุ่งตายสลักคมระบบปุกอดในชงายปีลุมเนธานโลกมันต่อทานในเปตรกาเสวาพนายรัฐบาลเซ็งเซ็งปีสนาเมคมมือรุสเมียนพร้อมแจ้งมันไตรปรัฐบาลคือไตรจำนายเป้มือไงหายไปคลาดจะดาวโกได้เหมือนบานชูบจิมวยญาโทแต่งนุติดทอง โลกสนาอิริยรัฐพิบาลหรือกระทรวงแปะปอนเป็นนัดรัฐเพียบทั่วอย่างนาบังกอเพียบงีสโรดาวปิจิบรอนโดยเตรบังการคุมทำไมหรือมันเจ้าเคลียร์หนึ่งคุมได้หรือเจ็บปุกอนไอภาษาพองตีมวยเพลือบ่บะตีเพลืองชนะเตอร์บันดอโกได้เธอชนะเตอร์บันดอโกได้นี่ให้จิตตกบ่บะบองปิจิบรอดเยอะพุ่มแตงประมวยได้สัตว์ในชงายปีสลาคุมรวมเป็นพุ่มสังกรุพุ่มบังเวียพุ่มกอบบังเกิลพุ่มตระเปียงต้มพุ่มตระเปียงเปรย์หนึ่งพุ่มตะแบง
អ្នកស្រុកនិយមហៅភូមិទាំង6នេះថាបឹងលាវាក្រោមដែលមានចំនួនពលរដ្ឋជាង2600រយគ្រួសារនៃឃុំបឹងលាវាលោកប៉ែនលឿមានប្រសាសន៍ថាបច្ចុប្បន្នអាជ្ញាធរឃុំជួបញ្ហាប្រឈមក្នុងការបំពេញការងារប្រចាំថ្ងៃចំណែកមន្ត្រីក្រមប្រឹក្សាឃុំមានចំនួន5នាក់ប៉ុណ្ណោះប៉ុន្តែត្រូវបែងចែកកម្លាំងដោយ2នាក់នៅបឹងលាវាក្រោមនិង3នាក់នៅបឹងលាវាលើ បញ្ហានេះលោកក្រុងនឹងធ្វើសំណើដាក់ទៅថ្នាក់លើជាផ្លូវការដើម្បីសុំបង្កើតឃុំថ្មីសម្រាប់រួមចំណែកដោះស្រាយទុកកង្វល់របស់អាជ្ញាធរនិងប្រជាពលរដ្ឋផងជាពលរដ្ឋវាពិបាកព្រោះបើទៅស្នើសម្បត្តិសុំលិខិតបញ្ជាក់ប្រវត្តិដីធ្លីអីទីទួតគ្នាមកពីនោះមកចុះណាពីលើតកមប្រកបមកលើមានផលលំបាកអ្នកគ្រប់គ្រងនោះវាអត់បានស្រួលទេអ្នកនាំពាក្យសាលាខេត្តកំពង់ធំលោកគង់វាមានប្រសាសន៍ថាខាងអាជ្ញាធរខេត្តដឹងច្ប
ហើយខេត្តនឹងបញ្ជូនសំណើទៅក្រសួងមហាផ្ទៃជាផ្លូវការជាមួយគ្នានេះអាជ្ញាធរខេត្តនឹងចុះពិនិត្យលើសំណើទាំងនោះថាតើវាពិតជាត្រឹមត្រូវតាមច្បាប់ឬយ៉ាងណាពីព្រោះករណីខ្លះក៏មិនអាចបំពេញតាមការស្នើសុំបានដែរប្រសិនបើពិនិត្យមើលឃើញថាពលរដ្ឋទាំងនោះរស់នៅស្របច្បាប់និងមានទីតាំងពិតប្រាកដ អាជ្ញាធរខេត្តនឹងបញ្ជូនសំណើទៅក្រសួងមហាផ្ទៃដើម្បីបង្កើតជាភូមិឬឃុំជាផ្លូវការនាយកប្រតិបត្តិសម្ព័ន្ធគណៈនាយកភាពសង្គមកម្ពុជាលោកសុនជ័យមានប្រសាសន៍ថាការដោះស្រាយករណីនេះគឺជាតួនាទីរបស់អាជ្ញាធរខេត្តពីព្រោះជាផ្នែកមួយស្របទៅនឹងគោលនយោបាយវិមជ្ឈការនិងសហវិមជ្ឈការឬការបង្ខិតសេវារដ្ឋបាលថ្នាក់ក្រោមជាតិឲ្យទៅចិត្តប្រជាពលរដ្ឋ ការសិក្សាមើលលទ្ធភាពនៃការបង្រៀនឃុំឲ្យទៅទៀតនឹងថាវាជាស្ដែងនៃវិជាប្រវត្តិណាមានតែមជ្ឈបាយនេះទេដែលនាំឲ្យគេហៅថាអសង្ឃិតនៃរដ្ឋបាលថ្នាក់ក្រោមជាតិនឹងបានទៅទៀតនឹងវិជាប្រវត្តិហើយវាបានទទួលផលប្រយោជន៍ពិតប្រាកដមន្ត្រីសង្គមស៊ីវិលរូបនេះយល់ថាវានឹងប៉ះពាល់ទៅលើគោលនយោបាយអភិបាលកិច្ចល្អថែមទៀតប្រសិនបើអាជ្ញាធរស្ថិតនៅឆ្ងាយពីប្រជាជនហើយអ្នកភូមិមិនបានចូលរួមក្នុងការសម្រ
ខ្ញុំបាទសោតសុខប្រាថ្នាស៊ីសេរីរីការពីឃុំបឹងល្វាស្រុកសន្ទុកខេត្តកំពង់ធំ បានលោកនាងជាទីមេត្រីប្រជាពលរដ្ឋមួយចំនួននៅក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យបង្ហាញអារម្មណ៍ភ័យផ្អើលដែលក្រុងនោះជាប់ចំណាត់ថ្នាក់ជាទីក្រុងស្អាតនៅក្នុងប្រទេសកម្ពុជាប្រដ្ឋាភិបាលបានផ្ដល់ពានរង្វាន់ក្រុងស្អាតដែលទទួលការរំដួលមួយតោងឲ្យទៅក្រុងប៉ោយប៉ែតកាលពីថ្ងៃទី22កុម្ភៈពលរដ្ឋនិគមថាអ្នកផ្ដល់រង្វាន់នេះមិនបានឆ្លុះបញ្ចាំងពីការពិតនៅក្នុងក្រុងប៉ោយប៉ែតនោះឡើយ
ទីក្រុងស្អាតឡើយពលរដ្ឋម្នាក់រស់នៅសង្កាត់ប៉ោយប៉ែតលោកប្រាក់វិទ្ធផ្ដល់សម្ភារឲ្យអាស៊ីសេរីនៅចិញ្ចើមផ្លូវក្បែរកន្លែងចាក់សាំងជាប់ផ្លូវជាតិលេខ5ក្រុងប៉ោយប៉ែតនៅព្រឹកថ្ងៃទី1មីនាថាលោករស់នៅក្នុងក្រុងមួយនេះជិត30ឆ្នាំហើយគឺមើលមិនឃើញចំណុចដែលក្រុងនេះត្រូវទទួលបានពានរង្វាន់ទេបុរសមានរាងក្រអាងវ័យ40ឆ្នាំរូបនេះបន្ថែមថា ទីក្រុងប៉ោយប៉ែតរញ៉េរញ៉ៃគ្មានសណ្ដាប់ធ្នាប់ហើយពោពេញទៅដោយសម្រាមនិងធូលីដីផ្លូវចាក់បេតុងហើយគេនៅតែហុយដែរពួកគាត់ខាងសាលាក្រុងគាត់មានសិតធានការណាមួយដែលថាសម្អាតផ្លូវឬក៏លាងផ្លូវអីចឹងណាបាទយើងថាមិនអាចលាងអាក្នុងលាងដល់ផ្លូវជាតិទៅបាទណាបាទពេលដែលលាងម្ដងម្ដងគឺយ៉ាប់ហ្មងទុដីវាជាប់ឡើងលើធ្នល់ហ្នឹងហើយអត់មានថាបានណាមួយចោះមករៀបចំទេអ្នករត់ម៉ូតូឌុបនៅសង្កាត់ប៉ោយប
สำอางอนามัยหนึ่งกาบด้อสีวาซาเทียรณะเจียดดังมันบานตรมตรตีน้ำมือเคยอัดสะอาดด้วยตามพลอยดองพลอยเวียนมือดื้อเวียสปีดเปียชกไปลานมาโต้ไอ้ด่าแล้วดูอัดซอมรุมให้น้ำมุ้ยเวียพลอยขนมได้เวียห้อยพองไอ้พองไอ้ตามรองรองได้ห้อยบางพลอยบุยรันโตดุ้มยี่วิคายภาษาเว้ยยี่พองเลยยี่แต่ส่งสนมปอตาก็มอยแต่ได้ห้อยไอ้ด่าสะอาดบ้านเลยทำไมก็มอยปะปอเราไปเจียบรถบ้านเลยเพื่อดำเนินสวัสดิ์เพียบพองก็มอยลานมาโต้ชกสเกสกายตามรองพลอยอนุประท
ផ្នែកប្រតិសន្តារកិច្ចគឺការបំរើផ្នែកសេវាសាធារណៈបានល្អលោកបន្ថែមថាក្រសួងទេសចរបានវាយតម្លៃដាក់ចំណាត់ថ្នាក់ជាទីក្រុងស្អាតនេះដោយមានការសម្ភារពីប្រជាពលរដ្ឋយ៉ាងមុតចត់លោកថានេះជាមោទនភាពខ្លាំងណាស់របស់ខេត្តបន្ទាយមានជ័យដោយសារមានការប្រឹងប្រែងពីអាជ្ញាធរក្រុងប៉ោយប៉ែត
ជាពិសេសគឺខិតខំយកចិត្តទុកដាក់រៀបចំការបដិសណ្ឋារកិច្ចឲ្យបានកាន់តែប្រសើរជាងមុនព្រោះយើងបានលើកមួយនេះគឺយើងនាំយកនូវខ្វះខាតមួយចំនួនហើយយើងនឹងខិតខំប្រឹងប្រែងដល់ជាវ៉ាជូនប្រជាពលរដ្ឋឲ្យបានកាន់តែល្អប្រសើរឡើងដើម្បីនឹងឈានទៅទទួលទានរង្វាន់ឆ្នាំនេះ២ឬ៣បន្ថែមទៀតទោះជាយ៉ាងនេះក្តីមន្ត្រីសម្របសម្រួលសមាគមការពារសិទ្ធិមនុស្សអាត់ហុកប្រចាំខេត្តបន្ទាយមានជ័យ លោកសុំចង្គៀលើកឡើងថាការវាតម្លៃនេះមិនឆ្លុះបញ្ចាំងការពិតយ៉ាងស្រងនោះទេលោកក៏សម្គាល់ថាកន្លងមកទីក្រុងប៉ោយប៉ែតសម្បូរពលរដ្ឋមានបញ្ហាតវ៉ាឲ្យអាជ្ញាធរដោះស្រាយច្រើនជាងគេនៅក្នុងខេត្តមួយនេះលោកបន្ថែមថាទីក្រុងមួយនេះរៀបចំសេវាសាធារណៈនិងសណ្ដាប់ធ្នាប់មិនបានត្រឹមត្រូវឡើយ យើងគ្រាន់តែគិតថាតើជាការដែលឲ្យឆ្នាំញញឹមមួយនេះអារង្វាន់ខំខៅឬក៏ពៀនឆ្នាំញញឹមមួយនេះឬជាការបញ្ចេញបញ្ចើឲ្យលោកអភិបាលក្រុងឬមួយក៏ជាការឲ្យលើកទឹកចិត្តឲ្យគាត់ធ្វើល្អយកចិត្តវាកុំឲ្យគាត់នឹងទុកវាខ្ចោលមកកន្លែងដូចរងថ្ងៃអញ្ចឹងឬមួយយ៉ាងម៉េចអានេះយើងកំពុងតែនឹងឆ្លងពីបញ្ហាទាំងអស់ហ្នឹងបាទ ការពីថ្ងៃទី27កុម្ភៈកន្លងទៅលោកហ៊ុនសែនបានប្រគល់ពានរង្វាន់ទីក្រុងស្អាតនៅវិមានសន្តិភាពចំនួន 37 ក្រុងទូទាំងប្រទេសពីចំណាត់ថ្នាក់លេខ1ដល់លេខ3នៅខេត្តបន្ទាយមានជ័យមានក្រុងចំនួន 2 ដែលទទួលបានចំណាត់ថ្នាក់ទីក្រុងស្អាតគឺក្រុងសេរីសោភ័ណទទួលបានស្នាមញញឹម 2 និងក្រុងប៉ោយប៉ែតទទួលបានស្នាមញញឹម 1 ខ្ញុំបាទហុំចម្រើនអាស៊ីសេរីពីខេត្តបាត់ដំបង លោកនាយនាងជាទីមេត្រីលោកនាយនាងទៅបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអាស៊ីសេរីដែលរៀបចំជូនដោយខ្ញុំបាទហេងសកលពីរដ្ឋធានី Washington ជាបន្តទៅទៀតនេះសូមអញ្ជើញលោកនាយនាងរងចាំស្ដាប់សេចក្តីរាយការណ៍ផ្សេងៗនៃកម្មវិធីរបស់យើងនាពេលបន្តិចទៀតនេះ ចารย์លោកនាងកញ្ញាអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយជាបន្តទៅទៀតនេះយើងខ្ញុំមានសេចក្តីរាយការណ៍ពឹសស្ដាប់ដល់តំពីបវរកញ្ញាសកលដែលមកទេសនាខេត្តបសេហនុស្នើឲ្យសាធារណជនជួយសម្អាតបរិស្ថានឲ្យបានទាំងអស់គ្នាចารย์នាទីសុខភាពប្រចាំសប្តាហ៍នឹងជម្រាបជូនអំពីភាពឆ្លាតវៃក្នុងការទិញអាហារវេចខ្ចប់មកបរិភោគគឺដើម្បីជៀសវាងផលប៉ះពាល់សុខភាព ចា៎ហើយនៅចុងកម្មវិធីលោកអ្នកនឹងបានស្ដាប់ព័ត៌មានបញ្ចប់សូមអញ្ជើញលោកអ្នកនាងកញ្ញាស្ដាប់ការផ្សាយរបស់យើងជាបន្តទៀតដោយមេត្រី សេចក្តីរាយការណ៍ពិស្ដា ចารย์លោកនាងជាទីមេត្រីបវរកញ្ញាសកលឆ្នាំ 2016 ចំនួន 6 រូបបានមកទេសនាខេត្តបសេនុដើម្បីផ្សព្វផ្សាយនិងអប់រំដល់សាធារណជនឲ្យចូលរួមថែរក្សាសម្អាតអនាម័យបរិស្ថាននៅតាមទីសាធារណៈឬតាមតំបន់ឆ្នេរសមុទ្រឲ្យបានទាំងអស់គ្នា គឺក្នុងគោលបំណងថែរក្សាសុខភាពនិងលើកកិត្តិយសប្រទេសកម្ពុជានៅលើឆាកអន្តរជាតិ ចารย์ទេសនាកិច្ចរបស់បវរកញ្ញាសកលដល់កម្រមកកម្ពុជានេះគឺទទួលបានការស្វាគមន៍ពីថ្នាក់ដឹកនាំរដ្ឋបាលខេត្តជាពិសេសគឺសាសានុសិស្សរៀននៅវិទ្យាល័យក្រុងព្រះសីហនុជាច្រើនកាលពីម្សិលមិញចารย์លោកដែរនិយុត្តជាមានសេចក្តីរាយការណ៍ពុស្ដាជំវិញព័ត៌មាននេះ លេខចាស់ដៃហូកញ្ជ្រៀវលីឡំសំណាច់ខ្សែក្អាកខ្សែជាប់មិនដាច់របស់សិស្សានុសិស្សវិទ្យាល័យក្រុងព្រះសីហនុបានលន់លឺកងរំពងដើម្បីស្វាគមន៍ការអញ្ជើញមកដល់របស់បវរកញ្ញាពិភពលោកឆ្នាំ 2016មុនធ្វើដំណើរមកដល់វិទ្យាល័យក្រុងព្រះសីហនុកំពូលស្រីស្អាតលំដាប់ពិភពលោកទាំង6នាក់បានដើររើសសម្រាមសម្អាតអនាម័យបរិស្ថានឆ្នេរសមុទ្រនៃឆ្នេរឯករាជ្យឬហៅថាឆ្នេរសណ្ឋាគារ 7 ជាន់ជាមួយថ្នាក់ដឹកនាំរដ្ឋបាលខេត្តព្រះសីហនុនិងយុវជនមួយក្រុមតំណាងឲ្យយុវជនមូលដ្ឋានខេត្តជាប់ឆ្នេរសមុទ្រមួយនេះ កំពូលស្រីស្អាតទាំងនោះបានយកឱកាសនេះអំពាវនាវដល់ប្រជាពលរដ្ឋខ្មែរទូទៅពិសេសប្រតិបត្តិការទេសចរនិងភ្ញៀវទេសចរដែលចូលមកទស្សនាខេត្តព្រះសីហនុត្រូវចូលរួមសហការសម្អាតអនាម័យបរិស្ថានឆ្នេរឲ្យបានស្អាតដើម្បីថែរក្សាសុខភាពនិងលើកមុខមាត់ប្រទេសកម្ពុជាក៏ដូចជាលើកកិត្តិយសខេត្តព្រះសីហនុ
ในจมพูมกสาสานุสาหลกครูเนี่ยครูหนึ่งกรมเนี่ยซาปวดเมียนเนี่ยซาประจุมระบาสลาวิเชียไลกรงประเสียนุกาปีปรึกไงตีมวยไข่เมเนียบอบอกัญญาปีพบโลกชนำปีปอนดับประมวยเตียงประมวยรูปบานน้ำเปียวเนียวดักกรมอยู่วิจุนปีไซประเชียประรักขมายตู้เตียงประเตตรือร่วมคณีสมาร์ตปาราธานออยเมียนานาไม่ตูเนื้อตามพระเตะ Try to inspire you guys to better your community by picking up trash that's along the road. ដំណើរមកដល់របស់បវរកញ្ញាពិភពលោកទាំង6រូបមកកាន់ក្រុងទេសចរមន្ត្រីបានរដ្ឋបាលខេត្តព្រះសីហនុប្រកាសផ្សព្វផ្សាយឲ្យដឹងជាសាធារណៈជាមុនឡើយ លោកសមុទ្រសធិរិទ្ធប្រធានមន្ត្រីបរដ្ឋឋានខេត្តព្រះសីហនុឯកថាវត្តមានរបស់បវរកញ្ញាពិភពលោកមកកាន់ខេត្តព្រះសីហនុនេះឱកាសនេះសម្រាប់សម្រួលដោយថ្នាក់ដឹកនាំក្រសួងបរដ្ឋឋានលោកសធិរិទ្ធអំពាវនាវដល់ប្រជាពលរដ្ឋខ្មែរទូទាំងប្រទេសពិសេសប្រជាពលរដ្ឋឬប្រតិបត្តិការនឹងយុវជនខេត្តព្រះសីហនុត្រូវរួមគ្នាថែរក្សាបរដ្ឋឋាននិងសម្អាតអនាម័យទាំងនៅតាមទីសាធារណៈនិងតាមតំបន់ឆ្នេរទាំងលើដីគោកនិងបរដ
ទស្សនាមូលដ្ឋាននេះបានច្រើនថែមទៀតនាថ្ងៃអនាគត ចំណែកនាយកសាលាវិទ្យាល័យក្រុងព្រះសីហនុលោកខូវុធីបង្ហាញការរីករាយនិងស្វាគមន៍កម្ពុជាស្រីមានសម្រស់ល្អឯកលំដាប់ពិភពលោកទាំងប្រាំមួយរូបដែលបានអញ្ជើញមកជួយផ្សព្វផ្សាយការងារថែរក្សាសម្អាតបរិស្ថានដល់ប្រទេសកម្ពុជានិងបានជ្រើសយកវិទ្យាល័យក្រុងព្រះសីហនុដើម្បីផ្សព្វផ្សាយអប់រំអំពីសារៈសំខាន់នៃការរួមគ្នាសម្អាតអនាម័យបរិស្ថានទៅតាមទីសាធារណៈនិងនៅតាមឆ្នេរសមុទ្រ การนำปัจจัยสารไปไว้คือยืนหนึ่งบันปัจจัยสารจังนำไปเอาปัจจัยสารจังลือตำบลเชนกับโดยตำบลก็หนึ่งตีกรงตามเคลื่อนที่สาธารณะคือสำนักโพดอลรัฐบาลไทยกับโดยเชียร์มันตีกระทรวงเงินเดียดเปียกปอนก็ที่ตาช่วยตอบใจอาการนี้หน่อยเช้าไอ้เบอร์ทายโยลอ้อมีอาการพาบินได้กลับตึ้งมาทำไปเอาเบียร์ทาวไปเชียร์ปรับกรุ๊ป ស្រដៀងគ្នាដែរសាសានុសិស្សរៀននៅវិទ្យាល័យក្រុងព្រះសីហនុបានបង្ហាញការយល់ដឹងអំពីផលប្រយោជន៍នៃការសម្អាតបរិស្ថាននិងការសម្អាតអនាម័យទាំងនៅទីសាធារណៈនិងនៅតាមលំនៅឋាននីមួយៗថាបានផ្ដល់សេចក្តីថ្លៃថ្នូរដល់ការរស់នៅសម្រាប់មនុស្សម្នាក់ៗ យុវតីឈ្មោះឈុននារិនរៀនថ្នាក់ទី12F នៃវិទ្យាល័យក្រុងព្រះសីហនុស្នើឲ្យប្រជាពលរដ្ឋខ្មែរទូទៅជួយសម្អាតបរិស្ថានពិសេសភ្ញៀវទេសចរដែលចូលមកទស្សនាខេត្តព្រះសីហនុត្រូវចូលរួមសម្អាតបរិស្ថានទៅតាមឆ្នេរសមុទ្រដោយត្រូវវេចខ្ចប់ការសំណល់សល់ពីការទទួលទានឲ្យបានត្រឹមត្រូវនិងយកទៅទុកនៅក្នុងធុងសំរាមឬទីកន្លែងទុកដាក់សំរាមឲ្យបានត្រឹមត្រូវយុវតីរូបនេះបង្ហាញការតាំងចិត្តទៅលើការថែរក្សាអនាម័យបរិស្ថាន ថាអាចជួយទាក់ទាញកម្ដានភ្ញៀវទេសចរចូលមកទស្សនាខេត្តព្រះសីហនុបានច្រើននាបណ្ដាឆ្នាំខាងមុខ នឹងអាចជួយការពារសុខភាពមនុស្សម្នាក់ម្នាក់ឲ្យជៀសផុតពីជំងឺផ្សេងៗខ្ញុំសូមផ្ដាំផ្ញើដល់បងប្អូនប្រជាពលរដ្ឋក៏ដូចជាភ្ញៀវទេសចរទាំងអស់ជួយថែរក្សាបរិស្ថានរបស់យើងទាំងអស់គ្នាខ្ញុំចាស់គឺឆ្នេរយើងតែម្ដងព្រួយឆ្នេរយើងគឺជាប់សម្អាតថ្នាក់ល្អចឹងទៅយើងត្រូវថែរក្សាឆ្នេរយើងឲ្យបានល្អក៏ដូចជាបរិស្ថានជុំវិញពិភពលោកបើវ៉ាកញ្ញាពិភពលោកឆ្នាំ2016បានអញ្ជើញមកដល់មូលដ្ឋាន
ក្នុងបរិថានៃដឹងថានៅក្នុងចំណោមបវរកញ្ញាពិភពលោកឆ្នាំ2016ទាំងប្រាំមួយរូបដែលបង្ហាញវត្តមាននៅខេត្តព្រះសីហនុហើយបានដើររើសសម្រាមសម្អាតបរិថានៅតាមឆ្នេរឯករាជ្យកាលពីព្រឹកថ្ងៃទី1ខែមីនាក៏មានបវរកញ្ញាខ្មែរអាមេរិកកាំងម្នាក់ដែរនៅក្នុងចំណោមបវរកញ្ញាពិភពលោកទាំង6នាក់នោះខ្ញុំដែរនយោជជាអាស៊ីសេរីខេត្តព្រះសីហនុ នីតិ សុខភាព ចាល
ជាពិសេសលោកអ្នកស្ដាប់ជាទីមេត្រីការបរិភោគចំណីអាហារខូចគុណភាពដែលគ្មានស្លាកសញ្ញាត្រឹមត្រូវបានបណ្ដាលឲ្យមានគ្រោះថ្នាក់ធ្ងន់ធ្ងរដល់សុខភាពចាប់បញ្ហានេះបានបង្កមានផលប៉ះពាល់ដល់សុខភាពដែលគេអាចឃើញភ្លាមៗដូចជាមានជំងឺចុកពោះរាគក្អួតឈឺក្បាលនិងឈានទៅមានជំងឺធ្ងន់ធ្ងរជាងនេះទៅទៀត តើលោកអ្នកគួរមានភាពឆ្លាតវៃយ៉ាងដូចម្តេចខ្លះក្នុងការទិញអាហារវេចខ្ចប់មកទទួលទានដើម្បីជៀសវាងពីផលប៉ះពាល់ទាំងឡាយដល់សុខភាពចាននាយកសុខភាពប្រចាំសប្តាហ៍នេះអ្នកស្រីខែសំណងមានសេចក្តីរាយការណ៍ពុស្ដាអំពីការជ្រើសរើសនៅពេលទិញចំណីអាហារដែលវេចខ្ចប់មកទទួលទានសូមជើញស្ដាប់ដូចតទៅ ចលនានាងជាទីមេត្រីសូមលោកនាងពិចារណាមុននឹងជ្រើសរើសផលិតផលនិងចំណីអាហារណាមួយដែលលោកអ្នកទិញយកទៅបរិភោគដើម្បីធានាបាននូវសុវត្ថិភាពនិងគុណភាពអ្នកជំនាញផ្នែកត្រួតពិនិត្យផលិតផលបានផ្ដល់មតិថាមានចំណុចដែលគួរឲ្យកត់សម្គាល់តែប៉ុន្មានចំណុចប៉ុណ្ណោះដែលអាចដោះស្រាយបញ្ហាទាំងនេះបានអគ្គនាយកវិទ្យាស្ថានស្តង់ដារកម្ពុជានៃក្រសួងឧស្សាហកម្មនិងសិប្បកម្មលោកច័ន្ទបូរិនបានពន្យល់ថាដើម្បីឲ្យចំណីអាហារនិងភេសជ្
ដែលមាននៅក្នុងការពិនិត្យមើលផលិតផលទាំងនោះថាតើបានទទួលការឆ្លងកាត់ការត្រួតពិនិត្យអ្វីខ្លះ ចំណុចសំខាន់គឺលោកអ្នកត្រូវរកមើលសញ្ញាចុះបញ្ជីដែលមាននៅក្នុងរង្វង់ដែលសរសេរជាអក្សរកាត់ថាចុះបផដែលមានន័យថាចុះបញ្ជីផលិតផលទោះបីជាផលិតផលនោះជាផលិតផលនាំចេញឬជាផលិតផលក្នុងស្រុកក្តីពុំដូច្នោះទេគេអាចចោទថាផលិតផលនោះជាផលិតផលក្លែងក្លាយឬផលិតផលក្លែងបន្លំបាន ជាងនេះទៅទៀតផលិតផលដែលបានចុះបញ្ជីគឺមានដាក់កាលបរិច្ឆេទនៃការផលិតនិងថ្ងៃផុតកំណត់ច្បាស់លាស់លោកអ្នកអាចមើលក្រោមបាតដបឬនៅលើដបនិងកំប៉ុងពីថ្ងៃផលិតនិងថ្ងៃផុតកំណត់លោកបន្តថាផលិតផលដែលបានឆ្លងកាត់ការចុះបញ្ជីគឺបានឆ្លងកាត់ការត្រួតពិនិត្យទាំងផ្នែកអនាម័យខ្សែសង្វាក់ផលិតកម្ម ប្រព័ន្ធគ្រប់គ្រងនៅក្នុងរោងចក្រអនាម័យកម្មករបុគ្គលិកត្រឹមត្រូវល្អរួមទាំងគុណភាពផលិតផលផងមួយវិញទៀតលោកនាងអាចពិនិត្យមើលសញ្ញាស្តង់ដារដែលមានសរសេរអក្សរកាត់ជាភាសាអង់គ្លេសថា ISO ក៏អាចបញ្ជាក់អំពីសវត្ថិភាពផលិតផលនោះដែរមើលនៅលើកំប៉ុងទឹកគ្រូនេះគឺច្រើនជាមានសញ្ញាចូលបបផងហ្នឹងជាអីហ្នឹងខ្លះបើវាខ្លះនាំចូលហ្នឹងខ្លះប្រេងបន្លំហ្នឹងមកពីណាអត់មានទំនឹងសន្តិភាពច្រើនមានសញ្ញាចូលផងហ្នឹងហើយទឹកសុទ្ធហ្នឹងមានសញ្ញាសំដារសំដារសញ្ញាអេអេទីឬបបទឹកសុទ្ធអីហ្នឹងគឺមានសញ្ញារបស់គេងាកមកនិយាយអំពីចំណីអាហារវេចខ្ចប់វិញ លោកច័ន្ទបុរិនបានផ្ដល់គន្លឹះងាយស្រួលឲ្យលោកអ្នកអាចចំណាំពីចំណុចគឺអាហារវេចខ្ចប់មួយដែលមានបញ្ចូលឧស្ម័ននៅឬខ្យល់នៅក្នុងកញ្ចប់មានន័យថាធ្វើឲ្យកញ្ចប់ប៉ោងនិងមួយទៀតគេបឺតយកឧស្ម័នចេញពីកញ្ចប់ដែលការវេចខ្ចប់នោះគឺมันមានភាពទៀងទាត់នោះទេដោយអាស្រ័យទៅលើចំណីអាហារនោះ លោកបញ្ជាក់ថាដើម្បីរក្សាទុកបានយូរសម្រាប់ប្រភេទអាហារសាច់ដូចជាសាច់ក្រកឬសាច់គោងៀតជាដើមអ្នកផលិតត្រូវតែដកឧស្ម័នឬខ្យល់ចេញប៉ុន្តែផ្ទុយទៅវិញប្រភេទអាហារវេចខ្ចប់ខ្លះដូចជានំឬក្របធញ្ញជាតិអ្នកផលិតត្រូវបញ្ចូលខ្យល់នៅក្នុងកញ្ចប់ឲ្យមានសភាពប៉ោងដូច្នេះសូមលោកនាងកត់សម្គាល់បញ្ហានេះហើយលោកបានបញ្ចូលអំពីមូលហេតុនេះបន្ថែម ยังทำไม่รักษาตุกไว้วางจู้ที่อะไรมีอุปกรณ์ออกเสียงมันนั่นในการเราไม่ต้องเกิดปั่นจะบุยนั่นแต่บัตรีจะต้องโผล่มานั่นเรียนรู้เรียนการประต่อฟูดบานจะคิดโลกเอาเกิดเป็นจะบุยในกบปั่นเบาออกจอลอย่างนี้นะใส่ของอยู่ที่ไหนบัตรีทับรูดในสมองมหากระตงนะกระตงบุยนั่นอันนั้นมีอะไรนั่นแหละพลังลับจะเกิดอย่างว่าที่ไปจู้อายุที่จู้อายุจู้ตรงนั้นต้องไปเรียนกับองค์เสียงออกเสียงอันนั้นอยู่เต่าจับเต่าไว้ฉันก็เอาเตียงเนี่ยเตียงก็จะเลือกไปเจงเตียงสุ
ដែលតើលោកអ្នកគួរតែជៀសវាងទិញយកមកបរិភោគដែរឬទេអគ្គនាយកវិទ្យាស្ថានស្តង់ដារកម្ពុជាលោកច័ន្ទបុរិនថ្លែងថាស្ថានភាពកំប៉ុងឬដបក្រពិតក្រប៉ែតនេះមិនមែនសុទ្ធតែជាផលិតផលខូចគុណភាពទាំងអស់នោះទេលោកថាមូលហេតុដែលនាំឲ្យមានបញ្ហានេះគឺដោយសារតែការដឹកជញ្ជូននិងការលើកដាក់ក៏មានអ្វីដែលត្រូវកត់សម្គាល់បំផុតនោះ គឺត្រូវមើលកុំឲ្យហួសកាលបរិច្ឆេទកុំឲ្យតែដបឬកំប៉ុងនោះមានសភាពប៉ោងបែកប្រេះច្រាសស៊ីនិងមានសភាពធ្លុះធ្លាយ
លោកថាបញ្ហានេះក៏ជាភារកិច្ចរបស់អ្នកលក់និងម្ចាស់ផលិតផលត្រូវតែប្រមូលនៅតាមទីផ្សារនិងសាខាចែកចាយត្រឡប់ទៅវិញកាលណាទីផលិតផលពីដឹកជញ្ជូននឹងវាអាចមានប្រកបទៅវាក៏ពិតមានដែរណាប៉ុន្តែអត់ខុសគុណភាពទេក៏ខុសគុណភាពមួយនៅពេលដែលរបស់នឹងគូទៅលេគូទៅលេវាអាចបាក់តេរីនៅក្នុងនោះវាវិចេញផ្ទះមកចេញយឺតស្មានណាគឺឲ្យកំប៉ុងនឹងប៉ោងហ្នឹងហើយអានឹងអាចមានតែប៉ុន្តែអានឹងត្រូវដល់របស់គូទៅភាពទេបើ
ទៅវាអាចតបតាមសេចក្តីសម្បត្តិអីចឹងដែរណាអាហ្នឹងការសម្ពន្ធវាមានទីផ្សារសម្ពន្ធមកពីការដឹកជូនការលើកដាក់អត់អីទេផ្ទាំងអប់រំផ្សព្វផ្សាយដោយអគ្គនាយកដ្ឋានកម្ពុជាត្រួតពិនិត្យទំនិញនិរហនអរហននិងបង្ក្រាបការក្លែងបន្លំកម្មកុងត្រូលនៃក្រសួងពាណិជ្ជកម្មបានផ្សព្វផ្សាយថាដើម្បីសុខភាពផលិតផលម្ហូបអាហារវេចខ្ចប់ស្រាប់មានលក្ខខណ្ឌតម្រូវជាធរមានជាអាចឈ្មោះមុខទំនិញឈ្មោះអាសយដ្ឋាន អ្នកទទួលខុសត្រូវលើផលិតផលប្រភពបរិមាណចំនួនចំណោះលេខលោថ្ងៃផុតកំណត់នៃការប្រើប្រាស់ថ្ងៃផលិតគ្រឿងផ្សំអត្រាអាល់កុលវិធីប្រើប្រាស់ប្រសិនជាចាំបាច់លិខិតអនុញ្ញាតរបស់ស្ថាប័នមានសមត្ថកិច្ចមុនដាក់ឲ្យចរាចរណ៍បើមានលក្ខខណ្ឌតម្រូវនិងចំពោះផលិតផលដែលផលិតក្នុងស្រុក ស្លាកសញ្ញាសវត្ថិភាពឬស្លាកសញ្ញាស្តង់ដារផ្សេងៗលក្ខខណ្ឌអនាម័យនៃការដាក់តាំងលក់លោកច័ន្ទបុរិនមានប្រសាសន៍ថាការបរិភោគចំណីអាហារខូចគុណភាពគ្មានស្លាកសញ្ញាត្រឹមត្រូវបានបណ្ដាលឲ្យមានគ្រោះថ្នាក់ធ្ងន់ធ្ងរដល់សុខភាពទី1ផលិតផលសញ្ញាធ្វើឲ្យមានបានទូទៅទេហើយកាលណាយើងមានទូទៅគឺយើងយោងទៅឯងញ៉ាំពោះកម្រិតគុណភាពវាគឺយើងយើងស្តង់ដារថាមានបាក់តេរីមានមេរោគមានសារធាតុលោហៈក្នុងហ្នឹងណាការពារពុ
ខ្លាំងឬអាចពលរៀមៗចឹងប៉ុន្តែអាចាភិសឡាវិញនៅក្នុងនោះយើងពិបាកថាវាមានច្រើនមុខណាខ្លាំងឬអាចពលរៀមៗចឹងប៉ុន្តែអាចាភិសឡាវិញនៅក្នុងនោះយើងពិបាកថាវាមានច្រើនមុខណាខ្លាំងឬអាចពលរៀមៗចឹងប៉ុន្តែអាចាភិសឡាវិញនៅក្នុងនោះយើងអត់ដឹងទេណាដូចជាលោហៈយូទៅវាពលទៅថាភិសតាប់ព័ត៌មានតិចគេខ្លះទៅជាការមហារីខ្លះទៅជាជំងឺអីផ្សេងគ្រប់ចប់ទាំងអស់ហ្នឹងណាទន្ទឹមទៅនឹងការយល់ដឹងនេះសូមលោ
ទីតាំងជិតលូទឹកស្អុយនិងទីកន្លែងដែលមានភក់ជ្រាំឡាស្របគ្នានេះសូមលោកអ្នកនាងប្រុងប្រយ័ត្នចំពោះផលិតផលប្រើប្រាស់ជាតិគីមីហាមឃាត់សម្រាប់ធ្វើឲ្យមានពណ៌សស្រស់ការប្រើប្រាស់ជាតិគីមីធ្វើឲ្យស្វិត ស្រស់រក្សាទុកបានយូរតែកភ្នែកនិងអំបិលដែលគ្មានជាតិអ៊ីយ៉ូតបណ្ដាលឲ្យមានជំងឺផ្សេងៗចំណែកអ្នកលក់ដូរវិញគួរតែមានអនាម័យនិងកុំឲ្យមានជំងឺប្រចាំកាយដោយក្តីបារម្ភចំពោះបញ្ហាសុខភាពរបស់ពលរដ្ឋមន្ត្រីជំនាញក៏កំពុងចោះត្រួតពិនិត្យផលិតផលដែលកំពុងចរាចរនៅលើទីផ្សារដោយប្រើមន្ទីរពិសោធន៍ចល័តពីអគ្គនាយកដ្ឋានកម្មគ្រប់គ្រងទៅពិនិត្យគ្រឿងសមុទ្រឬម្ហូបសមុទ្រស្រស់ៗដោយបានរកឃើញថាបង្
ามควัดมันเอาไปปราประเตลเลยจำในอาหารจานิกชมคายสุน้องอาซีเซไรพนมเปงชีบันต่อตัวเตียนี้ชมบาทเฮงสกอลสมจุนปอร์เมียนบังจับเนี่ยคลอเมอร์องสับนาคาจงวิ่งเรื่องกระไดคิดกรรมโลกบันดาลกรรมเลยในสลาดมบงเรียนธนีลำปิงการปีประทายตีมวยมีเนื้อสำแดงกาข้อจัดนังจัดตกทาสับนาคาลุคือจะชาละคอนดาเกเรียบจำตกขีมุนหรือเทวลางดำใบบังครุกใกล้ตายปนหนอตัวเชียร์อย่างนากระไดขนมองสับนาคาลุคดำนางอายกาสลาดมบงเรียนธนีลำปิงปันซาสมอัยประเทียนกรมประชาจำนมจำเรียสำไรเจ้าประกันนังปอนเทียโตดาปนธนีเกียเลยจนสังไซชมูอึดแองต่อตาบอดละเมิดดับบ้านประพฤติจะโตหนึ่งเรื่องก็ได้เลิกคิดกรรมโลกบันเด็ดกรรมเลยนี่ได้กรมปรอดเลิกล้างสระเดียนสระเดียนเคลียท้าเมียนเนี่ยเราปีกรอยขนองในการบังสำลับโลกบันเด็ดกรรมเลยหนึ่งโยธาชมูอวดอ้างหาวจูบสำลับกรอนตายจีคิดกอสปะนิมิตตายปนหนอ
អ្នកនាំពាក្យរដ្ឋសភាលោកលេងពេញឡុងឲ្យអាស៊ីសេរីដឹងថាសេចក្តីស្នើវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយត្រូវបានបញ្ជូនទៅដល់ក្រុមប្រឹក្សាធម្មនុញ្ញពិនិត្យហើយកាលពីថ្ងៃទី1មីនាបន្ទាប់ពីប្រសិទ្ធភាពបានអនុម័តក្នុងកិច្ចប្រជុំវិសាមញ្ញកាលពីថ្ងៃទី23កុម្ភៈដោយមានការចូលរួមរបស់គណៈបកប្រឆាំង លោកនាងកញ្ញាអ្នកស្ដាប់ជាទីមេត្រីកម្មវិធីភាសារយៈពេល1ម៉ោងនៃវិទ្យុអាស៊ីសេរីជាភាសាខ្មែរនៅពេលនេះចាប់តែប៉ុណ្ណេះយើងខ្ញុំសូមជូនពរដល់លោកនាងព្រមទាំងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រុងចម្រើនកំបីគ្លៀនគ្លាតឡើយចា៎នាងខ្ញុំម៉ៃសុធានីខ្ញុំបាទហេងសកលព្រមទាំងក្រុមការងារទាំងអស់របស់អាស៊ីសេរីសូមអរគុណនិងសូមជម្រាបលាបាទសូមជម្រាបលា